មន្ត្រីរដ្ឋបាលយោធាអ៊ុយក្រែនបាននិយាយការពីថ្ងៃអាទិត្យនៅលើបណ្ដាញសារ មន្ត្រីនោះបាននិយាយថារុស្ស៊ីបានធ្វើសកម្មភាពវាយប្រហារតាមដែនអាកាសការពីពេលយប់ជាបន្តបន្ទាប់ទ្រង់ទ្រាយធំចំនួន2លើកលើទីក្រុងគៀវបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់ម្នាក់ស្លាប់ការវាយប្រហារនៅពេលព្រឹកព្រលឹមបានធ្វើឡើងនៅថ្ងៃអាទិត្យចុងក្រោយនៃខែឧសភានៅពេលដែលរដ្ឋធានីនេះប្រារព្ធទិវាទីក្រុងគៀវជាទិវានៃការបង្កើតរដ្ឋធានីជាផ្លូវការរយៈពេល1541ឆ្នាំកន្លងទៅ ទិវានេះជាធម្មតាត្រូវបានប្រារព្ធឡើងដោយមានការតាំងពិព័រណ៍នៅតាមដងផ្លូវខ្សែផ្ទាល់ការប្រគំតន្ត្រីនិងមានពិព័រណ៍សារៈមន្ទីរពិសេសដែលផែនការទាំងអស់នេះក៏ធ្វើឡើងផងដែរនៅឆ្នាំនេះប៉ុន្តែមានទ្រង់ទ្រាយតូចជាងមុនមន្ត្រីនិយាយថាសង្កាត់ជាច្រើនរបស់ទីក្រុងគៀវជាទីក្រុងធំបំផុតរបស់អ៊ុយក្រែនមានប្រជាជនប្រមាណ3លាននាក់បានទទួលរងការវាយប្រហារការពីយប់មិញសាក្សីរបស់សារព័ត៌មានរយទ័រនិយាយថា អំឡុងនៃការវាយឆ្មក់តាមអាកាសដែលបានចាប់ផ្ដើមភ្លាមៗបន្ទាប់ពីពេលពាក់កណ្ដាលអាធ្រាត្រមនុស្សជាច្រើនបានឈរនៅលើវេរ៉ង់ដារបស់ពួកគេដោយមួយចំនួនស្រែកឲ្យវាយលុកដោយផ្ទាល់ទៅលើប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀរភូទីននិងស្រែកពាក្យថាអស្ចារ្យប្រព័ន្ធការពារដែនអាកាស